វៀតណាមដាក់កូដៅធ្វើឲ្យពលរដ្ឋខ្លួនមានប្រាក់ចំណូលចំនួន7,500ដុល្លារអាមេរិកក្នុងមួយឆ្នាំនៅឆ្នាំ2030ស្របពេលដែលគោលនយោបាយសេដ្ឋកិច្ចដែលបានដាក់ចេញកន្លងមកបានបង្ហាញប្រសិទ្ធភាពជាបន្តបន្ទាប់រដ្ឋាភិបាលវៀតណាមបានកំណត់កូដៅជំរុញឲ្យពលរដ្ឋម្នាក់ម្នាក់អាចមានប្រាក់ចំណូលសរុបរហូតដល់ទៅ7,500ដុល្លារអាមេរិកនៅក្នុងមួយឆ្នាំនៅត្រឹមឆ្នាំ2030កត្រឹមឆ្នាំ2023ប្រាក់ចំណូលរបស់ពលរដ្ឋវៀតណាមម្នាក់ម្នាក់មានទំហំ4,284ដុល្លារអាមេរិកនៅក្នុងមួយឆ្នាំនេះវាតាមការចុះផ្សាយរបស់សារមាន VN Express វៀតណាមដែលជាប្រទេសពំផងរបងជាមួយកម្ពុជាបានកំណត់កូដៅជំរុញអត្រាផលិតផលក្នុងស្រុកសរុបសម្រាប់មនុស្សម្នាក់ឲ្យកើនដល់7,500ដុល្លារអាមេរិកនៅក្នុងឆ្នាំ2030ពោលគឺកើនឡើងរហូតដល់ទៅ 75% បើធៀបនឹងទំហំទឹកប្រាក់ចំណូលនៅឆ្នាំ2023ដែលមានទំហំ4,284ដុល្លារការិយាល័យស្ថិតិទូទៅរបស់ក្រសួងផែនការវៀតណាមបានបង្ហាញនៅក្តីរំពឹងថានៅចុងឆ្នាំ2024នេះអត្រា GDP សម្រាប់មនុស្សម្នាក់ម្នាក់របស់ពលរដ្ឋវៀតណាមនឹងកើនឡើងដល់ 4,500 ដុល្លារគណៈដែលស្ថាប័នខ្លះដូចជាមូលនិធិរូបិយវត្ថុអន្តរជាតិហៅកថា IMF បានប៉ាន់ប្រមាណថាអាចនឹងកើនដល់ 4,620 ដុល្លារឯណោះរដ្ឋាភិបាលវៀតណាមក៏បានដាក់ទិសដៅជំរុញកំណើនផលិតផលក្នុងស្រុកសរុបឲ្យសម្រេចបានរហូតដល់ទៅ 7% ជារៀងរាល់ឆ្នាំចាប់ពីឆ្នាំ2030តទៅនឹងបដិញ្ញាធ្វើឲ្យប្រទេសវៀតណាមក្លាយជាប្រទេសនាំមុខគេទាំង3នៅតំបន់អាស៊ីអាគ្នេយ៍ក្នុងការប្រកួតប្រជែងផ្នែកឧស្សាហកម្មដើម្បីសម្រេចបានតាមផែនការនេះស្ថាប័នជំនាញនៅក្នុងប្រទេសនេះបានដាក់ចេញនូវផែនការនឹងការអនុវត្តដោយលើកកម្ពស់ផលិតកម្មឧស្សាហកម្មឲ្យសម្រេចបាននៅអត្រាយ៉ាងហោចណាស់ 40% នៃ GDP ក្រៅពីនោះរដ្ឋាភិបាលវៀតណាមក៏កំពុងសម្លឹងរកការកសាងនិងអភិវឌ្ឍចង្កោមឧស្សាហកម្មដើម្បីធ្វើជាម្ចាស់លើខ្សែច្រវាក់ផលិតកម្មហើយក៏មានមហិច្ឆតាប្រកបជាញនៅក្នុងការទាក់ទាញទេសចរឲ្យកាន់តែរីកចម្រើនខ្លាចជាប្រភពទុនចម្បងនៃកំណើនពី14ទៅ 15% នឹងជំរុញការអភិវឌ្ឍវិស័យសេវាកម្មដែលអាចរួមចំណែកដល់កំណើនសេដ្ឋកិច្ចយ៉ាងហោចណាស់ 50% នៃអត្រាផលិតផលក្នុងស្រុកសរុប